សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់អំពីលក្ខណៈពិសេសទាំង10យ៉ាងរបស់កោះត្រល់ប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្ទាប់មកជួយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងទូទៅថ្មីៗពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃកោះត្រល់គឺជាកោះដ៏ធំមួយដែលមានចម្ងាយប្រមាណជា45គីឡូម៉ែត្រពីខេត្តគៀនយ៉ាងប្រទេសវៀតណាមហើយមានទំហំសរុបប្រមាណជា593គីឡូម៉ែត្រនិងមានប្រជាជនរស់នៅសរុបប្រមាណជា100,000 នាក់កោះនេះគឺជាកោះដ៏ស្រស់ស្អាតមួយដែលបានទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិជាច្រើនមកពីគ្រប់ទិសទីនៅលើពិភពលោកជាមួយនឹងឆ្នេរសមុទ្រដ៏ស្រស់ស្អាតដែលមានប្រវែងប្រមាណជា100គីឡូម៉ែត្ររមណីយដ្ឋានទឹកធ្លាក់រមណីយដ្ឋានប្រវត្តិសាស្ត្រសុទ្ធតែជាកន្លែងដ៏ស្រស់ស្អាតដែលបានទាក់ទាញភ្ញៀវទេសចរមកកាន់ទីនេះចង់ដឹងថាតើកោះត្រល់មានលក្ខណៈពិសេសអ្វីខ្លះទើបធ្វើឲ្យកោះនេះជាកោះដ៏ពិសេសបែបនេះអញ្ចឹងវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់អំពីលក្ខណៈពិសេសទាំង10យ៉ាងរបស់កោះត្រល់ដែលពួកយើងគួរយល់ដឹងអញ្ចឹងយើងទៅស្ដាប់វីដេអូទាំងអស់គ្នាទី10កោះត្រល់គឺជាកន្លែងផលិតគុជមួយដ៏អស្ចារ្យតើលោកអ្នកដឹងទេថាគុជឬជាភាសាអង់គ្លេសដែលគេហៅថាពាក់ដែលយើងពាក់រាល់ថ្ងៃត្រូវបានផលិតចេញពីសត្វគ្រំសមុទ្រដែលគេចិញ្ចឹមកោះត្រល់គឺជាកន្លែងដ៏អំណោយផលមួយជាមួយនឹងអាកាសធាតុរួមទាំងបរិយាកាសសមុទ្រដែលអាចចិញ្ចឹមគ្រំសមុទ្របានយ៉ាងល្អជាពិសេសសត្វគ្រំដែលបានចិញ្ចឹមឡើងនៅក្នុងកោះត្រល់បានផលិតនូវគុណភាពដ៏ល្អនៅគុជដ៏ស្រស់ស្អាតនិងមានតម្លៃសមរម្យសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិមូលហេតុដូចនេះហើយទើបប្រជាជននិងភ្ញៀវទេសចរភាគច្រើនជ្រើសរើសទិញគុជដ៏ស្រស់ស្អាតដែលផលិតចេញពីកោះត្រល់ទី9កោះត្រល់គឺជាតំបន់នេសាទមួយដ៏ធំរបស់ប្រជាជននៅក្នុងតំបន់នោះដែនសមុទ្រកោះត្រល់គឺជាតំបន់មួយដែលសម្បូរទៅដោយមច្ឆាជាតិដែលអាចឲ្យប្រជាជនរស់នៅទីនោះចេញទៅរកស៊ីនេសាទត្រីនិងគ្រឿងមច្ឆាជាតិជាច្រើនផ្សេងទៀតនៅក្នុងសមុទ្រពួកគេអាចស្វែងរកគ្រឿងសមុទ្រជាច្រើនដូចជាបង្គាក្តាមត្រីនៅក្នុងសមុទ្របានយ៉ាងច្រើនដើម្បីចិញ្ចឹមជីវភាពរបស់ពួកគេបន្ថែមពីលើនេះទៀតពួកគេក៏អាចយកគ្រឿងសមុទ្រទាំងអស់នោះមកលក់ដើម្បីយកកម្រៃចិញ្ចឹមគ្រួសាររបស់ពួកគេហើយថែមទាំងអាចផ្គត់ផ្គង់ជីវភាពរបស់ពួកគេផងដែរជារៀងរាល់ឆ្នាំយើងតែងតែឃើញមានប្រជាជនជាច្រើនដែលចេញទៅតំបន់សមុទ្រដើម្បីរកគ្រឿងសមុទ្រមកផ្គត់ផ្គង់ជីវភាពនិងផ្គត់ផ្គង់ទៅដល់ទីផ្សាររបស់ពួកគេពីព្រោះថាកោះត្រល់គឺជាតំបន់មួយដែលមានគ្រឿងមច្ឆានិងគ្រឿងសមុទ្រជាច្រើនគ្រប់ប្រភេទទី8កោះត្រល់គឺជាកន្លែងផលិតទឹកត្រីដ៏ឈ្ងុយឆ្ងាញ់បន្ទាប់ពីប្រជាជននៅក្នុងតំបន់នោះស្វែងរកត្រីនិងមច្ឆាជាតិជាច្រើនប្រភេទនៅក្នុងតំបន់ជុំវិញកោះត្រល់ពួកគេតែងតែយកត្រីជាច្រើនជាពិសេសគឺត្រីសមុទ្រដែលជាប្រភេទត្រីល្អមកផលិតជាទឹកត្រីដែលមានទីតាំងស្ថិតនៅលើកោះត្រល់រោងចក្រនៅលើកោះត្រល់ជាច្រើនបានផលិតទឹកត្រីយ៉ាងឈ្ងុយឆ្ងាញ់និងមានកេរ្តិ៍ឈ្មោះល្បីដែលគេគ្រប់គ្នាទទួលស្គាល់ថាពិតជាមានរសជាតិឆ្ងាញ់ថែមទៀតផងទឹកត្រីនៅលើកោះត្រល់ត្រូវបានផលិតឡើងពីត្រីសមុទ្រពិតៗនិងគ្មានជាតិគីមីពួកគេអាចជ្រើសរើសយកប្រភេទត្រីល្អដើម្បីផលិតចេញជាទឹកត្រីដែលមានរសជាតិឆ្ងាញ់និងមានតម្លៃសមរម្យថែមទៀតផងទី7ទឹកជ្រោះហាមនីងដែលមានទេសភាពដ៏ស្រស់ស្អាតប្រសិនបើយើងធ្វើដំណើរទៅដល់កោះត្រល់ផ្នែកមួយដ៏ស្រស់ស្អាតនៃកោះត្រល់គឺទឹកជ្រោះហាមនីងដែលស្ថិតនៅលើកោះត្រល់ផ្ទាល់តែម្ដងទឹកជ្រោះនេះមានប្រភពមកពីលើកំពូលភ្នំរបស់កោះត្រល់ហើយហូរចាក់មកក្នុងតំបន់មួយដែលគេស្គាល់ថាហាមនីងទីនោះគឺជាទីតាំងមួយដែលអ្នកទេសចរអាចជួលម៉ូតូជិះទៅកម្សាន្តនិងរុករកការធ្វើដំណើរកម្សាន្តក្នុងព្រៃនិងការលេងទឹកជ្រោះជាមួយនឹងខ្យល់បរិសុទ្ធក្នុងព្រៃថែមទៀតផងប្រសិនបើលោកអ្នកធ្វើដំណើរទៅទឹកជ្រោះហាមនីងនៅថ្ងៃចុងសប្តាហ៍ឬថ្ងៃបុណ្យទាននោះទឹកជ្រោះនេះនឹងពោរពេញទៅដោយមនុស្សជាច្រើនពីព្រោះថាវាជាកន្លែងដ៏ស្រស់ស្រាយនិងមានទេសភាពដ៏ស្រស់ស្អាតនៅក្នុងព្រៃជាមួយនឹងទឹកដ៏ថ្លាឆ្វេងផងដែរមូលហេតុទាំងនេះហើយទើបធ្វើឲ្យភ្ញៀវទេសចរតែងតែជ្រើសរើសយកតំបន់ហាមនីងដែលមានទឹកជ្រោះដ៏ស្រស់ស្អាតនេះនៅពេលដែលពួកគេទៅកម្សាន្តនៅលើកោះត្រល់ទី6ឆ្នេរខ្សាច់ដ៏ស្រស់ស្អាតនៅលើកោះត្រល់លោកអ្នកដឹងទេថានៅលើកោះត្រល់គឺមានឆ្នេរខ្សាច់ដ៏ស្រស់ស្អាតប្រមាណជា10កន្លែងដែលមានប្រវែងយ៉ាងវែងហើយគឺជាតំបន់មួយសម្រាប់ភ្ញៀវទេសចរហែលទឹកកម្សាន្តនិងមុជមើលផ្កាថ្មក្រោមបាតសមុទ្រផងដែរលោកអ្នកអាចធ្វើដំណើរទៅឆ្នេរខ្សាច់ដ៏ស្រស់ស្អាតនៅលើកោះត្រល់ដែលមានដូចជាឆ្នេរខ្សាច់សៅ
ឆ្នេរខ្សាច់ដាំឆ្នេរខ្សាច់ Long Beach ឆ្នេរខ្សាច់អ៊ុងឡាំងនិងឆ្នេរខ្សាច់ផ្សេងៗទៀតដែលមានឆ្នេរខ្សាច់ដ៏ស្រស់ស្អាតរួមទាំងខ្យល់សមុទ្រដ៏បរិសុទ្ធថែមទៀតផងបន្ថែមពីលើនេះទៀតលោកអ្នកក៏អាចជួលទូកដើម្បីជិះមើលកម្សាន្តកូនកោះតូចៗនៅម្ដុំនោះហើយអាចស្ទូចត្រីលេងកម្សាន្តរួមទាំងមុជទឹកសមុទ្រមើលផ្កាថ្មនៅបាតសមុទ្រផងដែរទី5ធ្វើដំណើររុករកនិងដើរផ្សងព្រេងក្នុងព្រៃនៅលើកោះត្រល់កោះត្រល់គឺជាកោះមួយដែលមានកាឡាផ្ទៃធំប្រហែលជាប្រទេសសិង្ហបុរីទៅហើយនៅលើកោះត្រល់ក្រៅពីឆ្នេរខ្សាច់ដ៏ស្រស់ស្អាតក៏ថែមទាំងមានព្រៃភ្នំជាច្រើនដែលលោកអ្នកអាចធ្វើដំណើរចូលទៅក្នុងព្រៃរុករកផ្សងព្រេងក្នុងព្រៃបានថែមទៀតផងលោកអ្នកអាចជួបបទពិសោធន៍ដើរព្រៃដោយឃើញសត្វព្រៃជាច្រើនផ្សេងទៀតជាពិសេសលោកអ្នកក៏អាចឃើញនូវទេសភាពក្នុងព្រៃដ៏ស្រស់ស្អាតជាមួយនឹងទឹកធ្លាក់រួមទាំងសត្វព្រៃជាច្រើនប្រភេទផងដែរដើម្បីងាយស្រួលនៅក្នុងការធ្វើដំណើរដើរក្នុងព្រៃលោកអ្នកអាចជួបប្រជាជនក្នុងតំបន់ជាអ្នកនាំផ្លូវលោកអ្នកនៅក្នុងការដើរព្រៃដើម្បីជៀសវាងការវង្វេងព្រៃនិងជួបសត្វសាហាវថែមទៀតផងបន្ថែមពីលើនេះទៀតពួកគេក៏អាចរៀបចំម្ហូបនិងសេវាកម្មផ្សេងទៀតសម្រាប់លោកអ្នកដោយគ្រាន់តែលោកអ្នកបង់ប្រាក់ជាសេវាកញ្ចប់ផងដែរទី4ឧទ្យានជាតិកោះត្រល់ឧទ្យានជាតិកោះត្រល់គឺជាឧទ្យានជាតិមួយដ៏ស្រស់ស្អាតស្ថិតនៅលើកោះត្រល់តែម្ដងឧទ្យានជាតិនេះគ្របដណ្ដប់លើផ្ទៃដីប្រមាណជា314គីឡូម៉ែត្រការ៉េនិងបានបង្កើតឡើងនៅក្នុងឆ្នាំ2001ឧទ្យានជាតិនេះគឺជាតំបន់មួយដែលគ្របដណ្ដប់ទៅលើផ្ទៃដីដ៏ធំហើយមានការថែរក្សាប្រភេទសត្វព្រៃដ៏កម្រជាច្រើនរួមទាំងការអភិរក្សព្រៃឈើនៅលើទីនោះថែមទៀតផងឧទ្យានជាតិនេះគឺមានទីតាំងស្ថិតនៅប៉ែកខាងជើងនៃកោះត្រល់ផ្ទាល់ដែលលោកអ្នកធ្វើដំណើរចេញពីខេត្តកៀនយ៉ាងរបស់ប្រទេសវៀតណាមត្រឹមតែប្រមាណ45គីឡូម៉ែត្រតែប៉ុណ្ណោះទី3គុកសារមន្ទីរញ៉ាទូហ្វូកុកសប្តាហ៍ថ្ងៃគុកនេះត្រូវបានក្លាយជាសារមន្ទីរដ៏ពេញនិយមមួយនៅលើកោះត្រល់ដែលទទួលភ្ញៀវទេសចរជាច្រើនផងដែរនៅក្នុងសង្គ្រាមឥណ្ឌូចិនគុកនេះត្រូវបានគេហៅថាគុកដើមដូងដែលគេត្រូវបានកាត់ទោសមនុស្សជាច្រើននៅក្នុងសាធារណរដ្ឋវៀតណាមឲ្យមកឃុំនៅទីនេះដែលមានប្រមាណជា 32,000 នាក់នៅក្នុងអំឡុងសង្គ្រាមវៀតណាមអ្នកទោសសង្គ្រាមនៅក្នុងពន្ធនាគារនេះត្រូវបានដាក់ទារុណកម្មដូចជាការចាក់ដែកគោលនៅលើដៃជើងនិងក្បាលរបស់ពួកគេការឆក់ខ្សែភ្លើងក្រហមចូលទៅក្នុងសាច់ធ្មេញហើយថែមទាំងមានការធ្វើទារុណកម្មយ៉ាងសាហាវផ្សេងៗទៀតទោះបីជាយ៉ាងណាក៏ដោយសប្តាហ៍ថ្ងៃគុកនេះបានក្លាយជាសារមន្ទីរនិងកន្លែងទាក់ទាញភ្ញៀវទេសចរដ៏ច្រើនហើយថែមទាំងមានរូបគំនូរដែលបង្ហាញអំពីការធ្វើទារុណកម្មនៅសម័យនោះដើម្បីបង្ហាញទៅដល់ភ្ញៀវទេសចរឲ្យបានឃើញផងដែរទី2កោះត្រល់គឺជាទីតាំងមួយដ៏ល្អសម្រាប់ដាំដុះដំណាំគ្រប់ប្រភេទនៅលើកោះត្រល់លោកអ្នកអាចស្វែងរកផ្លែឈើជាច្រើនប្រភេទរួមទាំងម្រេចដ៏មានគុណភាពល្អដែលបានដាក់តាំងលក់នៅក្នុងផ្សារក្នុងកោះត្រល់កោះត្រល់គឺជាទីតាំងដ៏ល្អមួយសម្រាប់ដាំដុះដំណាំគ្រប់ប្រភេទជាពិសេសគឺដំណាំម្រេចដែលផ្ដល់គុណភាពម្រេចយ៉ាងល្អស្រដៀងទៅនឹងខេត្តកំពតរបស់ប្រទេសកម្ពុជាដែរទិន្នផលម្រេចនិងផ្លែឈើត្រូវបានប្រមូលផលយកមកដាក់លក់នៅក្នុងផ្សារទំនើបនិងផ្សារនៅក្នុងតំបន់ដែលមានឈ្មោះថាដួងដុងនៅជិតឆ្នេរ Long Beach ដែលស្ថិតនៅលើកោះត្រល់ផ្ទាល់តែម្ដងភ្ញៀវទេសចរគ្រប់រូបតែងតែជ្រើសរើសយកម្រេចដែលដាំដុះនៅលើកោះត្រល់ព្រោះពួកគេដឹងថាម្រេចដែលដាំនៅទីនោះគឺមានគុណភាពល្អនិងមានតម្លៃសមរម្យបន្ថែមពីលើនេះទៀតកោះត្រល់ក៏ជាកន្លែងដាំដុះទីតាំងផ្លែឈើដ៏មានរសជាតិឆ្ងាញ់ជាពិសេសដូចជាទុរេនសាវម៉ាវស្រកានាគនិងដំណាំផ្សេងៗជាច្រើនទៀតផងដែរទី1រមណីយដ្ឋានកម្សាន្ត Winpearland កោះត្រល់ Winpearland គឺជារមណីយដ្ឋានកម្សាន្តមួយដ៏ពេញនិយមស្ថិតនៅក្នុងប្រទេសវៀតណាមដែលមានទីតាំងរបស់វាស្ថិតនៅលើកោះត្រល់ខេត្តញ៉ាចាងក្រុងហួយអាននិងតំបន់ជាច្រើនផ្សេងៗទៀតនៅទីនោះគឺជាកន្លែងឧទ្យានដ៏ធំមួយដែលមានល្បែងលេងកម្សាន្តជាច្រើនព្រមទាំងមានទេសភាពដ៏ស្រស់ស្អាតពីការតុបតែងជាច្រើនប្រភេទផងដែរលោកអ្នកអាចធ្វើការកម្សាន្តជិះខ្សែរ៉កដែលយើងស្គាល់ថា Cable Car ពីលើកំពូលភ្នំចុះទៅក្នុងកោះត្រល់ផ្ទាល់តែម្ដងជាពិសេសលោកអ្នកក៏អាចទស្សនានៅការសម្ដែងសៀករួមទាំងសួនសត្វជាច្រើនស្ថិតនៅក្នុងឧទ្យាននោះផ្ទាល់តែម្ដងវាគឺជាកន្លែងដ៏អស្ចារ្យបំផុតដែលស្ថិតនៅលើកោះត្រល់ដែលអ្នកទេសចរគ្រប់គ្នាជ្រើសរើសយកជាជម្រើសដំបូងបំផុតនៅពេលដែលពួកគេបានទៅដល់
ដូច្នោះហើយ Winpearland គឺជាកន្លែងដ៏អស្ចារ្យដែលយើងគ្រប់គ្នាគួរជ្រើសរើសទៅកម្សាន្តនៅពេលដែលយើងធ្វើដំណើរទៅដល់កោះត្រល់។